បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានវិស័យកសិកម្មហើយថ្ងៃនេះខ្ញុំបានសូមបង្ហាញពីការចិញ្ចឹមកង្កែបលក្ខណៈគ្រួសារហើយក្នុងរូបភាពនេះគឺគេបង្ហាញពីការបង្កាត់កង្កែបលក្ខណៈបច្ចេកទេសហើយគេបានដាក់កង់ឡានអញ្ចឹងមកហើយមានរមនៅនេះកំពុងយកទៅយោបាញ់ទឹកចូលទៅហើយកង្កែបគេបានដាក់រួចហើយក្នុងហ្នឹងណាខ្ញុំគេបាញ់ទឹកចូលទៅលក្ខណៈសាមញ្ញអញ្ចឹងទៅហើយបន្ទាប់មកទៀតគេយកអាកញ្ច្រែងនេះដើម្បីដាក់បង្ខាំងវាកុំឲ្យវាលោតចេញពីក្នុងហ្នឹងហ្នឹងហើយហើយចំពោះបើសិនតែស្រុកខ្មែរយើងគឺគេយកសាំងកស័យក្របហើយគេគោះគេបាញ់ទឹកដូចគ្នាអញ្ចឹងទៅហើយគេគោះគឺគោះទៅកង្កែបក៏យំអែបអបពីសមានភាពទៅក៏វាបង្កាត់គ្នាអញ្ចឹងទៅហ្នឹងហើយហើយយើងងាកមកមើលជាមួយនឹងការចិញ្ចឹមកង្កែបលក្ខណៈគ្រួសារយើងវិញទី1គឺយើងត្រូវហុំព័ទ្ធសំណាញ់ជុំវិញហ្នឹងទៅហើយមានទ្វារដែលយើងធ្វើលក្ខណៈឲ្យស្រួលចូលណាហ្នឹងហើយមានទ្វារយ៉ាងទៅគឺក្របខាងលើចឹងមកកុំឲ្យវាក្តៅពេកជាមួយនឹងសត្វកង្កែបណាព្រោះយើងហុំព័ទ្ធជា block ដែលយើងចង់ចិញ្ចឹមគ្រប់គ្រងហ្នឹងណាហ្នឹងហើយចឹងមុនបានចឹងយើងជីកនេះជីកឲ្យដាក់ធុងហ្នឹងមកដើម្បីដាក់ទឹកបាទដាក់ទឹកក្នុងហ្នឹងឲ្យពេញមកហើយមានអ្វីដែលប្រហោងធំធំឬគេធុងដូចជាក្បឿងដែលគេចោលចាស់ចាស់មានប្រហោងនឹងកែបអាចចូលបានណាយើងយកមកដាក់ក្នុងហ្នឹងមកដើម្បីឲ្យវាចូលក្នុងហ្នឹងនេះបាទគឺកែបដល់ពេលដែលវាចូលចង់ត្រាំខ្លួនក្នុងទឹកអីគឺវាចូលបែបនេះហើយហើយកែបខ្លះទៀតក៏វាទៅស្លាំងសម្ងួតខ្លួនឬក៏ចូលតាមកលុកកលៀតតាមលក្ខណៈជីវិតកែបណានេះបាទឃើញទេហ្នឹងគឺវាមានលក្ខណៈបែបហ្នឹងហើយអញ្ចឹងកែបនេះគឺធំល្អសុខភាពល្អមែនទែនហើយបើសិនជាយើងចង់ធ្វើជាកសិដ្ឋានធំធំចង់ធ្វើជាអាជីវកម្មសត្វកង្កែបហ្មងចាំលក់មកជាចរន្តណាគឺយើងធ្វើបែបនេះបាទទំហំវាគឺ5គុណនឹង10ម៉ែត្រអញ្ចឹងទៅហើយយើងដាក់ទឹកនេះទឹកក្តារនេះគឺយើងធ្វើកំភួនជើងមកតែទៅ3ទឹកទឹកនឹង3ទឹកអញ្ចឹងណាកំពស់ទឹកឲ្យវាប្រឆិតឡើងឲ្យមានកោកជុំវិញហ្នឹងទៅហើយមានកប៉ោកអីហ្នឹងទៅហើយសត្វកង្កែបវារស់នៅបានរីករាយហើយចឹងនិយាយថាសុខភាពវាល្អណាហ្នឹងហើយបើសិនជាយើងចង់ធ្វើធំគឺធ្វើលក្ខណៈបែបនេះហើយបើសិនជាយើងចង់បានចង់ធ្វើលក្ខណៈធំអញ្ចឹងមែនណាយើងកុំភ្លេចទៅក្រសួងកសិកម្មសុំសភៅតាក់ទងជាមួយនឹងសភៅបច្ចេកទេសនៃការចិញ្ចឹមកែបណាហ្នឹងហើយយើងអាចសុំអញ្ចឹងក៏បានឬក៏យើងទៅសិក្សាវគ្គខ្លីៗជាមួយនឹងប្រទេសថៃក៏ដូចជាប្រទេសជិតខាងយើងក៏បានឬក៏យើងសិក្សាពីកសិករជោគជ័យក៏បានដែរនឹងជាលក្ខណៈមួយដែលបងប្អូនចង់ធ្វើលក្ខណៈធំប៉ុន្តែអ្វីដែលខ្ញុំ recommend គឺយើងចិញ្ចឹមលក្ខណៈគ្រួសារឲ្យបានទៅចាំយើងហក់ទៅធំហ្នឹងគឺទៅល្អបាទកុំវឹកភ្លាមយើងចង់យកចំណេញពេលយកដល់ពេលយើងអត់ដឹងថាយើងត្រូវចិញ្ចឹមមិនផងអត់យល់ពីកង្កែបជីវិតកង្កែបរស់នៅមិនផងហើយយើងទៅចាប់ធំបណ្ដោយអាហ្នឹងវាបើសិនជាជោគជ័យវាអូខេហើយតែវាភាគរយបរាជ័យគឺវាឡើងដល់60-70%ដែលបរាជ័យណាប៉ុន្តែអ្វីដែលខ្ញុំចង់ចែករំលែកនេះគឺខ្ញុំចង់ចែករំលែកឲ្យបងប្អូនទទួលបានចំណេះដឹងដំបូងសិនហ្នឹងហើយដំបូងសិនដើម្បីឲ្យវាយល់ដឹងពីការចិញ្ចឹមកង្កែបបានខ្ពស់សិនចាំយើងធ្វើធំគឺវាមិនខាតបងមិនខាតច្រើនអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេហើយកង្កែបមួយក៏អាចចូលទៅ5ខែមិននោះអញ្ចឹងគណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាត្រឹមប៉ុណ្្នឹង